ចំនួនដរធំចំនួនដកក្រាកនៅក្នុងវិស័យបាល់ទាត់រវាងក្រុមបាអាត់ទ្រីសសរីម៉ាត្រីតជាមួយនឹងក្រុមមេខីអូម៉ាន់ឆេស្ទើស៊ីធីបាជើងចាស់លោកម៉ាល់ឌីនីគាត់បានធ្វើការវិភាគធ្វើការអានឡាយថាបាក្រុមខ្លាំងមួយនេះនឹងអាចឡើងទៅកាន់បាវគ្គប្រដជព្រាត់ក្នុងពីរង្វាន់យូហ្វាឆេមពียนលីកជាក់ជាមិនខានវិរៈរដ្ឋរបស់ក្រុមអេស៊ីមីឡានគឺលោកបាប៉ាឡូម៉ាល់ឌីនីគាត់បានបង្ហាញការចាប់ចិតចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើក្រុមមេខីអូ Manchester City ជាជាងក្រុមអត្រីសររៀលម៉ាឌ្រីតនៅពេលដែលពួកគេប៉ះគ្នានៅវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រនៃពានរង្វាន់ UEFA Champions League នៅថ្ងៃទី10ខែឧសភាឆ្នាំ2023ខាងមុខនេះដោយលោកជឿជាក់យ៉ាងមុតមមថាក្រុមរបស់លោក Pep Guardiola នឹងអាចកក់កៅអីឡើងទៅកាន់វគ្គផ្តាច់ព្រ័ត្រនៅក្នុងពានរង្វាន់មួយនេះជាក់ជាមិនខាន ជាការប៉တ်ខ្លាំងណោះបងប្អូនបាទទាំងក្រុមមេឃីវ Manchester City និងក្រុមអត្រីសរ Real Madrid ពួកគេគឺបានឆ្លងផុតបាទវគ្គ8ក្រុមចុងក្រោយ2-2ស្មើស្មើតែម្ដងដោយក្រុមមេឃីវបាទក្រោមការដឹកនាំរបស់លោក Pep Guardiola សរុបទាំងពីរជើងគឺគេបានបំបាក់ទៅលើក្រុម AC Bayern Munich រហូតដល់ទៅ4-1ជាស្ដែងកាលពីយប់មិញនេះក្នុងការប្រកួតជើងទី2នៃពានរង្វាន់ UEFA Champions League គឺបានត្រឹមតែស្មើគ្នា1-1តែប៉ុណ្ណោះចំណែកឯក្រុមអត្រីសរ Real Madrid ក្រោមការដឹកនាំរបស់លោក Carlo Ancelotti <laughs> ស្របទាំងពីរជើង គឺពួកគេយកឈ្នះទៅលើក្រុមតាវខៀវឆែលស៊ីក្នុងលទ្ធផលរហូតដល់ទៅ4ទល់នឹង0បានន័យថាឆែលស៊ីມັນអាចតដៃរួចជាមួយនឹងក្រុមរៀលម៉ាឌ្រីតនោះទេគឺទាំងនៅទឹកដីបាសេនទីអាโกបេណាប៊ូហើយនឹងទឹកដីបាស្តេនហ្វព្រីរបស់ក្រុមតាវខៀវយ៉ាណាម៉ាញ់មុនក្រុមទាំងពីរប៉ះគ្នាក៏ក្រើកពិភពបាល់ទាត់នេះធ្វើឲ្យលោកម៉ាល់ឌីនីក៏នៅមិនសົບនោះទេដោយគាត់បានបញ្ចេញទស្សនៈរបស់គាត់ផ្ទាល់ខ្លួនតែម្ដងយ៉ាងដូចនេះថាសម្រាប់ខ្ញុំក្រុមមេឃខៀវម៉ាន់ឆេស្ទឺធីគឺមាន កណ្ដាលផ្ដាច់ព្រាត់នៃពានរង្វាន់ UEFA Champions League នេះបាទនេះគឺជាការលើកឡើងរបស់លោក Maldini តត້ອງជាមួយនឹងការប្រកួតដ៏កក្រើករវាងក្រុម Atletico Madrid និងក្រុម મેcchio Manchester City បាទចូលបងប្អូនយល់គ្នាដែរគិតថាក្រុម મેcchio Manchester City ក្រោមការណែនាំរបស់លោក Pep Guardiola ដែរជាសិស្សមកពីសំពើលូនឬក៏បាទក្រុម Atletico Madrid ក្រោមការណែនាំរបស់លោក바카 लो សាទីអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទ admin កូនបាឡាស៊ីបាទយើងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយ compleet จួចจုတ်บา follow pay คนบาซีម្នាក់មួយផងបងប្អូនអរគុណចាន់ចាំជម្រាបលា